កូរ៉េខាងត្បូងឥឡូវនេះចាកកូរ៉េខាងត្បូងបានចុះកិច្ចព្រមព្រៀងនៅក្នុងការទិញឧធម្មភេតជ្ជចំនួន40គ្រឿងពីអាមេរិកដើម្បីយកទៅបង្រឹកពីលត់យោធាទីភ្នាក់ងារទិញសភាវុតរបស់ប្រទេសកូរ៉េខាងត្បូងនាថ្ងៃច័ន្ទនេះបានធ្វើការប្រកាសឲ្យដឹងថារដ្ឋាភិបាលទីក្រុងសេអ៊ូលបានចុះកិច្ចព្រមព្រៀងនៅក្នុងតម្លៃ170,000លៀនវ៉ុនដែលស្មើទៅនឹង70 133ដុល្លារអាមេរិក ជាមួយនឹងក្រុមហ៊ុនអាមេរិក Bell Textron ដើម្បីធ្វើការដេញឧធម្មពេទ្យ្វឹកហ្វឺនប្រមាណជា40គ្រឿងនេះបាយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Yonhap នៅថ្ងៃច័ន្ទទី16ខែឧសភាឆ្នាំ2022ទីភ្នាក់ងារ Dapa នៃក្រសួងការបរទេសកូរ៉េខាងត្បូងបានចុះកិច្ចព្រមព្រៀងខាងលើជាមួយនឹងក្រុមហ៊ុន Bell កាលពីថ្ងៃទី6ខែឧសភាដើម្បីដេញឧធម្មពេទ្យ Bell 505រួមជាមួយនឹងម៉ាស៊ីន Simulator ចំនួន8គ្រឿងដើម្បីយកទៅបង្កក្រុមអកាសយានិកនៅកងតបជើងគោកនិងកងតបជើងទឹកសម្រាប់ម៉ាស៊ីន simulator ទាំងនោះនឹងត្រូវផលិតដោយក្រុមហ៊ុនមួយនៅកូរ៉េខាងត្បូងផងដែរគូបញ្ជាក់ថាយោធាកូរ៉េខាងត្បូងមានផែនការចាប់ផ្ដើមដាក់ពង្រាយអូតាមផេតេចទាំងនោះនៅក្នុងកងកម្លាំងតបជើងគោកនិងកងកម្លាំងតបជើងទឹកនៅក្នុងឆ្នាំ2023ផងដែរ